妈妈，你起来没有？Bye.
លខោនមកផ្លែសិនណាហើយកុំភ្លេចជួយแชร์ទាំងអស់គ្នាណាអរគុណណាប់ចិត្តចិត្តខាងមុខអត់ទេមកចេញໃຫយណាសុំដល់ចាំផ្លែបងប្អូនទាំងអស់គ្នាណាគាត់ល្ងល់ខ្លះស្អាតទៅតាមហើយ
យើងចេញមកយកមកអស់ចាក់ចាក់អាជុំផ្លៃនោះអូអីណាទៅណាបានហើយអាមួយនោះបានមកខ្លាចមេឃលេងវិញបងលេងមកអាចទេមកណាបើអត់តាគោតាបាត់ហើយអាមកលេងដើរយឺតវិញណាអញដឹងមិនបានអញដើរយឺតវិញអញដឹងអត់អញខំផងតាមឯងអញដឹងមិនទៀតតែមានដឹងមិនមានគោទីស្មៅនៅខាងផ្លូវហើយអញតាមកតែខ្សែគោវងជើងនោះអូទីណាត់ទីណែអឺដាក់តែគោយើងអើគោអូអញអើអូអញអូមកទៅចាំបានអើចាអើបាក់ទៅបានហើយដល់យើងក៏ទៅណាអីអញយាមឲ្យដេកទេអើនេះចាឥឡូវយើងដាក់ម៉ោងនេះយាមហ៎ដាក់ម៉ោងយាមអើអើដាក់ម៉ោងយាមអាដាក់ម៉ោងយាមតាមដែរណាម៉ែអឺចាប់ពីម៉ោងហើយយាមមកនេះថាម៉ោងអំសិលណាអឺចាប់ពីម៉ោង7រហូតដល់ម៉ោង12អីទេហើយលើយាមអត់អីអើឯតែយាមអើអញយាមមកអីអឺចាប់ពីម៉ោង12រហូតដល់ម៉ោង7ព្រឹកហើយយាមណាឲ្យគេដាល់អើអត់ហើយអើហើយយាមដែរអឺចាប់ពីម៉ោង7ដល់ម៉ោង10យប់ខ្ញុំជៀមនិយាយចាប់ពីម៉ោង12យប់ដល់ម៉ោង7វាទេខ្ញុំជៀមអើអេអេយីអានេះហ៎យ៉ាប់មិនយ៉ាអេអញបោះមេអាមិនដាក់ពេលអាមិនបើអញដាក់លឿនទៅណាតាបាយនេះយីដែរអញជៀមអាដែរលើអូអញដាក់ច្បាស់នោះអញចាប់ពីម៉ោង7ណាឡើងដល់ម៉ោង12ហើយលោកអេហើយលោកយាមអានយាមហើយចាប់ពីម៉ោង12ហើយដល់ម៉ោង8ព្រឹកហើយលោកយាមណាហើយលោកអេណាអឺនេះមកធ្វើទៅអីនេះអត់ចេះតិចសោះនេះបងអត់ចាប់ទៅតែពីដូចនេះណាបងអេលោកព្រួយហើយចាំតែមកនេះធ្វើហើយអោបងមកដល់ពីរងងារមកទៀតដល់មកដល់ពីរមកទៅទៅវិញនេះមានកំអីអោបាអូនេះអត់ពីមកអើលោកតាអី
មើលទៅដល់មានណាហ្នឹងវាតបទៅហើយគេគាត់ពីគាត់គេគាត់បាទគាត់មកបាក់ទៅគាត់បាក់ទៅគេដល់ឡាយបាក់ជើងបាក់ដៃហ្នឹងនេះឡាយនេះគឺមានគេជាចៃមកឡាយដូចនេះព្រៃរបស់គេចុះព្រៃឈើនេះដល់ជំនាញអាជីវរបស់គេអឺក៏ក៏តែខ្លួនដើមឈើឬមានតែដើមអាចឈើនៅលើខាងនេះមើលខាងនោះចាំទៅអឺទូសៀកបងតាជូកាន់ជូអូអូចាំមកឡើងចាំទៅអឺចាំបាច់ចាំអឺអត់ប្រដាយចូលប្រលងអាចចេះដល់លេងនៅខេត្តកំពង់សោមឥឡូវនោមហើយធូរតិចអឺបាក់ជើងទៅស្បាចាចំអេចំនៅកណ្ដាលព្រៃមិនណាគេយកស្មៅមកកដោបមកដាក់នៅមុខចាំអូត្រង់នេះដូចជាតាអេមិនណាតបងមិនមែនទេណាខ្ញុំគឺជាមនុស្សទេនៅទេចាអឺចឹងណាបានតាមណាក៏ធ្វើធ្វើមើលតែអើផើយេយ៉ាងមកអាចណាមកអាចទាំងនេះទៅហ្នឹងបានឡើយបាត់បានតិចទេអារូបតែកាអារូបអ្នកអូនណាI'm
តូចតែឯងមុខដេកតាមផ្លូវទៅដេកក្នុងព្រៃសោះអើអូចាប់ទៅទៀតអូចាប់បែកចាប់បែកអើចាំមាត់ពីខ្សលណាវិញអត់មីក្រូថ្ងៃហ្នឹងមិនក៏វាមិនលឺហ៎ចែកអាខាងក្រុមឡើងលឺមើអាឡូអាឡូអាឡូរកអាចារ្យអស់លឺបាត់ចំអាលឺចុកខ្លាចក្រោយអេតើតែយើងលោកលោកលោកបាត់ចំឡើយណាអត់ឆ្លាត់ឈឺណាមិញអើតែឃើញឯងចាប់ឯងអាយុអាយុសក្តិណាស់ជឿឯងហត់បានដល់យើងអើតែឆ្លាត់ឈឺឯងមកទៅផ្លាយពួកតែឯងអាចខ្លួនឡើងស្ទើរអើតែឃើញឯងឈឺណាស់អូយហត់មែនណាស់ហត់មែនណាស់មិនដែរអើអឺអាចតែជួយឲ្យខាតទៀតព្រោះយេអាចណៃត្រង់ជួយនេះប៉ុណ្ណឹងជាអាចទេអាអីនេះតែក៏គិតគិតទៅណាមនុស្សប៉ុណ្ណឹងក៏ប៉ុណ្ណឹងទេអានេះតែជាប្លង់តណាស់ណាក្រោយអត់ក៏មកខ្លាញ់បានទីអាចណៃតែអើគឺដូចតាមអត់មានមនុស្សផងអឺអាយវាដេកតែហើយបែកដល់អាចចង់និយាយទៀតបើចាំចូលទៅចាក់កោឲ្យគេឡើងអូចាក់កោឲ្យគេចាក់កោឲ្យគេអាយវាយខ្លួនទៅឡើងវិញទៅចាក់កោឲ្យគេវិញអើទៅស្ដាប់អត់បានទៀតអូចាអឺយ៉ាអានេះរកកាត់តលទីដែរណាលឿនបើចាំជួយតែឯងទីខាងណាអូហើយបានទីហើយបានទីហើយយើងមកតាមបាត់ទៅស្ទើរបាទមកយកសាច់ទៀតអូទៅចាក់ផ្កាមកហាត់ចាក់ទៅសាច់អត់ប្រាក់ដាក់ផ្កាលើម្ដងនោះអូយ៉ាបាក់បាក់ទីបាក់ទីទៅដល់អូបើដូច្នេះហើយខ្ញុំនឹងតែពុតក៏ដល់សូមជំនុំពុតដល់ការកម្មនីខ្ញុំតែពុតត្រង់ណាអាចនឹងដូចតែប្រាអេអូចាតោះអស់បញ្ញាដែរជាមួយប្រអងខោសូមតែមើលក្នុងមុខទូទួលណាស់តែត្រូវតាមយ៉ាងណាស្វាគ្នាទៅតាំងអត់បាក់អាមួយរូបណាបាក់ហើយតែជាប្រអងមកប្រទេសអឺលោកណាស់មកទុកខ្លួនដែរអត់ស្រួលបាក់ទៅទៅអឺមើលទៅទៅតាមមកបងវិញអឺតាធ្វើអីបាក់លោកតាធ្វើទុះតាធ្វើរឿងទៅទៅ
តាធ្វើនោះរូបចាក់របស់ខ្លួនបែបនេះហើយបាទធ្វើអីទៅរូបចម្លាក់ហ្នឹងគាត់បានយើងរូបចម្លាក់យកមកដាក់ចោលអាគាត់គេរូបចម្លាក់នេះហ៎Thank you.
ើងច្រើនណាស់ភ័យហ្នឹងសួស្តីទាំងអស់គ្នាបងយាយនិតលេងនៅខាងកំពង់សោមហ្មងឥឡូវចេះមិញរវល់ហើយនឹងតែងខ្លួនស្លៀកពាក់អស់អញ្ចឹងទៅឲ្យកូនកាន់តម្លៃលខោនឥឡូវជួបជាមួយខ្ញុំបន្តែជួយសៀខ្ញុំទាំងអស់គ្នាណាឬអត់អីបេះដូងបងមានអូនជួយសៀខ្ញុំផងបងអីណាប់ចិត្តទាំងអស់គ្នាកុំភ្លេចជួយសៀខ្ញុំណាក្រុមសិល្បៈលខោនមកសាក់សុខសប្បាយទេអូនសុខសប្បាយទេបងបងសុខសប្បាយទេបងអីបងនេះឲ្យជួយសៀខ្ញុំផងណាលីដាសួស្តីលីដាសិល្បៈលខោនមកសាក់សាមគ្គីបារមីលោកតាស្នៃនឹងអស់គ្នាជួយសៀរអស់គ្នាគេអត់ចេញនៅនិយាយសិនឡាយលើស្អកកហើយជួយសៀខ្ញុំសិនណាអរគុណមិត្តមិត្តទាំងអស់គ្នាឥឡូវថ្ងៃនេះហើយដើម្បីឲ្យអ្នកនៅផ្ទះបានមើលច្រើនគ្នាក៏ដូចជាមិត្តភក្តិនៅក្នុងសង្គម Facebook ទាំងអស់ស្រមោចក្រហមតែលេងអត់អត់មកផងសម្រាប់កំហងស្អែកខាងស្អែកមិនគាត់ទៅហើយនេះគាត់នៅក្នុងបូលីគេដល់ឆ្ងាយពេកគាត់បានមកបងថ្ងៃនេះអរគុណបងជួយសៀខ្ញុំផងលីហាយជីវិតជួយសៀខ្ញុំផងបងម៉ាញ់ចៃណិតជួយសៀផងជួយសៀទាំងអស់គ្នាណាដើម្បីសិល្បៈវប្បធម៌ខ្មែររបស់យើងដែលក្រុមអលតំអាងវងទី1រាជធានីភ្នំពេញថ្ងៃនេះសម្ដែងនៅកំពង់សោមមកជានាខាងក្រុងព្រះសីហនុជាមួយអ្នកបងច័ន្ទសំភ័សលោកបងអលតំអាងជុំគ្នាអធិស្ឋានណាសំហមរួមមកផ្លាតសានបាយបាយជួបបងស្រីវិញហើយ
ាំងអស់ជួយស្អាខ្ញុំទាំងអស់គ្នាណាដោយក្តីស្រឡាញ់នៃក្តីអាណិតអរគុណណាលើខាន់ផងគុំអើយផងគុំអើយប្រំអិនទេណាណាអើយលើខាន់ផងគុំអើយផងគុំអើយប្រំអិនទេណាណាអើយទេវាចប់ទៅសុខរៀងសាលេងហើយ
បងចូលឆ្នាំថ្មីប្រពៃនេះខ្មែរយើងជូនពរបងប្អូនទាំងអស់គ្នារស់ស៊ីមានបានតិចជុំទាំងអស់គ្នាហើយកុំភ្លេចជួយแชร์ឲ្យខាងបាទជួយแชร์ខាងយើងខ្ញុំផងបាទហើយឲ្យពរខាងសិល្បៈនោះរស់ស៊ីចាប់មានផងអូខេឆ្លៅយើងអូចាណាបងតើគឺឡងតើកំរោណាណាមិនដែរដឹងនៅណាខ្លះនេះបងសុខសบายទេ
ចេញបានសម្ដែងតាមបនច្រើនអញ្ចឹងយើងមិនមែនបានសម្ដែងទាំងប្រាំងទាំងបសាតែអញ្ចឹងទៅឡាយជាឯកសារឬក៏ឡាយដើម្បីផ្សព្វផ្សាយនៅឲ្យហើយតម្រង់វប្បធម៌មួយនេះឲ្យសង្គមខ្មែរបានស្គាល់យល់ហើយហ្នឹងហើយសូមឃើញតួជាស្រីតិចមកថ្ងៃហ្នឹងលេងរឿងអីដែរថ្ងៃនេះលេងចៅស្តប់ចៃទៀតហើយរឿងដែលយំច្រើនហើយនឹងសោកច្រើនគេរឹកចៅស្តប់ចេញអញ្ចឹងខ្ញុំអត់សូវដឹងចិត្តណាចាយអត់អីទេបើអាកាដឹងអត់អីទេអត់ដឹងឆ្ងល់គឺសួរហើយបើសិនជាការឡាយបងបងបងនិយាយទៅឬមួយក៏ប្អូននិយាយទៅមានការខុសឆ្គងឬមិនសមកន្លែងណាសូមចូលធ្វើការខមមិនដើម្បីកែលម្អខ្ញុំទាំងអស់គ្នាណាអរគុណអរគុណណាប់ចិត្តរកាតួអត់ចែសុំចូលមួយផងឥឡូវបើចង់ចូលបើចង់សម្ដែងជួយសែសិនអរគុណសួរព្រៀមឆ្លើយព្រៀមអរគុណសួរព្រៀមឆ្លើយព្រៀមស្អាតណាស់អូនអីអ្នកនិយាយតួស្រីមែនអីបងអើយឡើយចេះធ្វើការទូទាយទាំងអស់គ្នាអ្នកចូលមើលទាំងប្រមាណណាប៉ុន្តែខ្ញុំចង់ដឹងមតិយ៉ាងច្រើនអញ្ចឹងអើយព្រមនឹងការទូទាយសូមធ្វើការសេអាយខ្ញុំម្នាក់យ៉ាងហោចណា3ដងទៅ5ដងអរគុណទាំងអស់គ្នាណាសអកហើយ
ថាទាយខ្ញុំទូអីថ្ងៃហ្នឹងខ្ញុំឆ្លើយហ្មងថ្ងៃយកទៅបានឆ្លើយថ្ងៃហ្នឹងឆ្លើយប្រាប់អីពូយកកណៃដោយកកណៃមួយនោះឈើឥឡូវដោដាក់យកកណៃមួយទៀតណាគាត់ហ្នឹងតួប្រងឲ្យមើលទៅខ្ញុំសៀអាយតាអរគុណអរគុណអ្នកជួយសៀណាឥឡូវអីសៀជាបន្តទៀតណាសំណុំចិត្តទាំងអស់ហើយសៀឲ្យមិត្តស្នាប់ចិត្តទាំងអស់មើលជាបន្តទៀតដើម្បីឲ្យវាទៅលំទលាយទាំងអស់គ្នាហើយតែពេលយកទៅឡាយលខោនអត់និយាយជាមួយញោមចាប់ផ្ដើមអ្នកមើលទៅណាអូលីតតាន់តិចអញ្ចឹងធ្វើការឡាយការសារទាំងអស់គ្នាមកដើម្បីឲ្យអ្នកសម្ដែងខាងមុខគ្នាមានកម្លាំងចិត្តពេលដែលខ្ញុំឡាយទៅសត្វតអ្នកអើយមកចូលមើលពីក្រោយទូសាប់ទាំងអស់ពីមុខពីក្រោយទូសាប់ទាំងអស់អញ្ចឹងវាចាំបានកម្លាំងចិត្តពីយើងទាំងអស់គ្នាណាណាជួបអាមួយនេះសិនសងកងអីហើយសុខសប្បាយអត់បងប្អូនបងលាបាទបានឃើញហើយបានជួយឡាយជួយសៀបានចាត់ចាបាទចាំនិយាយលេងសិនចាំមើលលខោនអត់អីជួយសៀសិនដល់បានមើលលខោនហើយនិយាយមកឯងទូឯងហើយស្អាតម្លេះឥឡូវបើយល់ថាខ្ញុំទូឯងជួយសៀខ្ញុំសិនឲ្យទូឯងល្បីមនុស្សណាមកច្រាំឲ្យទូឯងបានល្បីជួយសៀអរគុណគូស្អាត
បងពីណាពីខាងមិនខាងពេលលេងឡាយផងចង់មើលតួស្រីអរគុណមកអីហ្នឹងហើយខកចិត្តតែខ្លួនមនុស្សច្រើនចាំនេះជួយអីអើយឡាយស្អាតណាស់អូនអើយអរគុណឥឡូវអីជួយស្អាតទាំងអស់គ្នាសិនណាតិចទៀតចាំខ្ញុំយកតឡាយលខោនឲ្យមើលទាំងអស់គ្នាតែជួយស្អាតសិនចាំបានតែមួយទៀតហ្នឹងយកមកយកឲ្យទៅកុំផ្លែជួយស្អាតកុំផ្លែជួយស្អាតចិត្តមិនណែនតិចអញយកឲ្យដេកទៅអីនេះឲ្យជួយនិយាយតិចមើលនេះអត់មែនតាអញមើលមុខអាតួខ្ជិលយាយយ៉ាងគេឆ្លើយពីគេតិចអត់ចាចាមកចឹងមកគ្នាទៅលៀបសងហើយទឹករងចាំអស់អូលេងនៅក្រុងប្រសិទ្ធិហ្នឹងអើចាំទៀតណានេះដល់សិនស្គីចូលមកចូលមកចាំថាអ្នកបំរើត្រីត្រីអាចអាប្រុសប្រុសទៅណាអត់ទៅអឺអាខ្លះអាខ្លួនអឺអាខ្លួនអត់ទៅបកកាត់ទៅណាវាបានវាអត់ហើយយ៉ាងហ្នឹងត្រូវគ្រឿងសមុទ្រមានកម្លាំងហើយអឺអូអាយបាទលេងនៅក្រុងប្រសិទ្ធអនុបងអត់ទៅបកកាត់ទៅណាគាត់មកមកផ្លែចោលគឺអាឆ្លងបាត់ព្រោះអាទីអ្នកមកបាត់ទៅទីបាយហើយទៅទីបាយហើយអត់ធ្វើតានេះអីសោះចាំមើលអើតើអញឃើញអីទីបាយហើយអត់ធ្វើតានេះអីអានតាក់ប្រាក់ហើយមិនប្រាក់ទៅណាគេស្គាល់ឈ្មោះខ្ញុំច្បាស់មិនទៅបុរាណទៀនទៀនដាក់បុរាណទៀនទៀនអឺមិនងងក្បាលរឹងបើធ្វើឲ្យខាងនេះណាតោះទៅហើយដែរបាទលេងតួចៃចេកចៃចេកគឺក្មេងចៃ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 តួទៅចេកចាស់ចាក់តុំចេកតុំមួយទៀតចេកតុំអត់ការងារអត់ចូលបាទចង់ចូលរៀនបានបងចូលសាលាទេចូលខាងសាលាចិត្តសិល្បៈរៀនបានបាទលេងនៅក្រុងប្រសិទ្ធអនុម៉ែអាយនេះបងចូលរួមមកអានអានគឺសុវ័យនេះឡើងពី10ដល់លេខខ្ញុំមានហៅម៉ៃនឹងជាអាចបាទនៅក្រុងប្រសិទ្ធនោះបងបងហៅគូទៅណាលេខចាំអាប់ហៅហៅនឹងសុវ័យនឹងលេខរឿងចៃស្តប់ចេកកន្លែងនេះឡៅហើយចាំចាំស្ដាយណាម៉ែឡោអូនពីស្ដាយទៀតហើយបាទនៅចិត្តវត្តម្ដុំផ្សារស្ទឹងហាវអាហ្នឹងគេថាល្អលេងនៅផ្សារស្ទឹងហាវបងអើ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 អានេះឡើងអានិយាយច្រើនបងថាជាតែឯងចាហើយម៉ៃអើអើយាយចាំនិយាយដល់យក
ទូរស័ព្ទទៀតជួបទេខ្ញុំចាំមើលខ្ញុំមើលណានេះសួរថាលេងចូលរៀនអស់លុយអត់ចូលសាលាអស់លុយអត់ទៅអត់អស់លុយផងអើយអើយបងប្អូនជួយសែទាំងអស់គ្នាណាអីមិញបងអូនខ្ញុំវានៅកន្លោះចឹងវាអត់ទៅចេះនិយាយទេអត់ដូចខ្ញុំឯងខ្ញុំមានប្តីប៉ិននិយាយខ្ញុំដឹងតែវានៅកន្លោះចឹងវាអត់ទៅប៉ិននិយាយទេប៉ុន្តែគេលេងទូអាយហ្នឹងហើយអាមួយមិញទូអាយទូអាចៃខ្ចីឆ្ងាយណាស់ឆ្ងាយណាស់នៅឃើញកាលពីសម័យខ្ញុំនៅក្មេងមើលមួយយាយយាយក្រាកន្ទេមួយយប់ទល់នៅពីយាយឲ្យប្រាវប្រាវទៅពុកណែក្មេងលងងថាយាយប្រាវប្រាវទៅពុកចិលជួយអីហ្នឹងហើយចាំមើលគេថាចេះដល់ជួយសែឲ្យច្រើនបាននិយាយប្រាវប្រាវបងវិលាយនេះអូយសួស្ដីទាំងអស់គ្នាកុំភ្លេចចូលមុនចូលក្រោយជួយសែខ្ញុំឲ្យច្រើនណាឥឡូវទៅមើលលោកអូនទាំងអស់គ្នាណាហើយចាំខ្ញុំឆ្លើយហោះខ្ញុំនេះហោះឥឡូវមើលលខោនអ្នកគ្នាណាណាប់ចិត្តស្រឡាញ់ខាងបងបងផាត់មុខស្អាតស្អាតណាស់ខ្ញុំសៀកឲ្យបងស្រីអរគុណបើអីការផាត់មុខគឺសតារៀនមានគ្រូគាត់ប្រាប់ថាផាត់របៀបចេះរបៀបចោះអីចឹងណាខ្ញុំស្រឡាញ់ណាស់បងអរគុណបើក្រុមបងឈ្មោះអីដែរក្រុមមហាជនវងទី1អលសម្អាងរាជធានីភ្នំពេញកណាថ្មឯកុំដឹកគុណសន្តិភាពអូមេអូមេអូមេដឹកគុណសោកស្ដាយដឹកគុណជួយសែកណាផងណាដាក់ខ្លួនមកពូខ្ញុំមកទីសំម៉ាល់នេះទីដៅខ្ញុំអត់ដឹងថាបាក់ឯងជាការបាក់ហើយបាក់មកអត់ចង់ខ្លួនណាមួយតែទីដៅមកណាចង់ខ្លួនដឹកគុណទៅហើយខ្លួនអ្នកនឹងដឹងថាទៅដឹកគុណទៅបានដាក់អូសួស្តីសួស្តីទាំងអស់គ្នាឥឡូវកំពេញធ្វើការជួយសែឲ្យច្រើនដើម្បីឲ្យមានការចូលមើលឲ្យកាន់តែច្រើនឡើងច្រើនឡើងហើយម៉ោងស្មាននេះខ្ញុំគិតថាក្មេងៗវាអត់ទាន់គេងទេនៅផ្ទះហ្នឹងមែនអត់អញ្ចឹងហើយមេត្តាជួយសែទាំងអស់គ្នាមិត្តណាដើម្បីឲ្យក្មេងៗនៅផ្ទះបានឪពុកម្ដាយបើកទូរស័ព្ទទៅឃើញការឡាយស្គាល់ពីលខោនថាគេលេងយ៉ាងម៉េចហ្នឹងហើយបងសប្បាយដែរលេងគ្រប់ខែអញ្ចឹងបងមានអីសប្បាយដល់បើអីហ្នឹងហើយឆ្លៀតឱកាសហ្នឹងឲ្យអាត្មាមួយឲ្យខមមិនអាត្មាមួយផងខមប្រែអាត្មាមួយផងបាននឹងចឹកគោបានបានហើយតិចគន់ចឹងអីខ្ញុំមិនដឹងថាបងមានសន្តិភាពអាកូនចង់ឃើញតែតាមមានរឿងហ្នឹងហើយតែរត់ទៅចូលមកអីហ្នឹងហើយឥឡូវចេះសំខាន់ហើយថ្ងៃស្អែកគឺជាថ្ងៃចូលឆ្នាំ
ចាំសូមជូនពរជូនជ័យដល់បងទាំងអស់គ្នានៅថ្ងៃស្អែកឆ្នាំថ្មីសូមឲ្យកបការងារជោគជ័យសូមមករកទទួលទានមានបាននិងសម្បូរដោយសម្បត្តិតជាជុំសូមស្ដៅក្នុងក្រុមគ្រួសារទាំងអស់គ្នាណាស្អែករួចហើយបងមិនមែនឡើយមិនសូវស្គាល់ទេស្គាល់តែបែកស្លុយទេអរគុណបើឥឡូវយើងដើម្បីឲ្យកុំឲ្យក្មេងវាស្គាល់តែបែកស្លុយអញ្ចឹងយើងងាកមករកវិស័យវប្បធម៌របស់ខ្មែរយើងវិញអញ្ចឹងមានតែយើងទាំងអស់គ្នាហ្នឹងជួយទាំងអស់គ្នាខ្ញុំលេងផងខ្ញុំឆ្លៀតធ្វើការឡាយផងទោះបីស្អកក៏ខ្ញុំនៅតែប្រឹងឡាយដើម្បីគេថាសង្ឃឹមលើអ្នកទាំងអស់គ្នានឹងជួយសារជីវិតតដើម្បីឲ្យក្មេងៗនៅផ្ទះឲ្យបានមើលចាស់ចាស់ឲ្យតែគាត់នៅផ្ទះតំបន់ខ្លះដែលមិនដែលមានលខោនតែលេងសោះបានមើលទាំងអស់គ្នាណាអរគុណអបចិត្តទាំងអស់ដាដារតនាខ្ញុំស្រឡាញ់បងចូលរៀនតាំងពីតូចបងអរគុណអរគុណនិកុនជួយសារសង្ស័យតួលខោនបែកស្លុយដែរណាបងអីមិនមែនថាតួលខោនឬក៏មិនតួលខោនទេសំខាន់បុគ្គលអូនអត់អីឯងនេះជាការនិយាយលេងឯងប៉ុន្តែបងអត់ចង់ឲ្យក្មេងៗស្គាល់ពាក្យបែកស្លុយនឹងសោះចង់ឲ្យក្មេងស្ពេងស្គាល់អ្វីដែលជាវប្បធម៌របស់ខ្មែរយើងគេលេងនៅខាងស្ទឹងហៅបងស្ទឹងហៅហ្នឹងហើយឥឡូវឲ្យចេះមើលមុខគ្នាវិញស្រាប់អស់យ៉ាងអកូននិយាយលេងឥឡូវហើយជួយសារជួយសារទាំងអស់គ្នាណាជួយសារទាំងអស់គ្នាសារបានច្រើនហើយអូនដើរតួអីបងទាយមើលអូនដើរតួអីញញឹមស្រស់ណាស់បងស្រីបងផាត់មុខស្អាតចឹងបើកសម្អាងការទៅបងបាទខ្ញុំគាត់ជាអ្នកសម្ដែងដែរបងដាដារតនាបាទអ្នកសម្ដែងបាទឈ្មោះអីអូនអីឥឡូវចេះជួយសារបន្តសិនណាដើម្បីឲ្យអ្នកមើលបានច្រើនជាងនឹងតិចអរគុណអាប់ចិត្តជួយសារជួយសារពីកលលន់លេងខ្មែរជួយសារអូនផងបងហៅតាឈ្មោះព្រៃអ្នកផ្សេងអត់ហៅឈ្មោះខ្ញុំផងច
័ន្ទច័ន្ទរត់ចន្ទាច័ន្ទរត់ចេស្តាអូឈ្មោះបងអស័យចេះអង់គ្លេសហ្មងឯងចឹងអានត្រូវខ្លះខុសខ្លាយហើយខ្ញុំអ្នកមើលដែរបងខ្ញុំសៀអត់បងជួលឡាឥឡូវហើយជឿប៉ាជឿនបងអូស្គាល់ហើយអូនឥឡូវអញ្ចេះហើយជួយសៀបងទាំងអស់គ្នាណាហើយយើងសៀឲ្យបានទាំងអស់គ្នាអ្នកចូលទាំងអស់គ្នានឹងយ៉ាងហោចណាក៏សៀបានម្ដងដែរអញ្ចឹងហើយដើម្បីចែករំលែកកាមើលនឹងទាំងអស់គ្នាណាខ្ញុំចេះតែស្រឡាញ់ថាស្រឡាញ់ថាស្រឡាញ់បញ្ចូលថាស្អាតអីអញ្ចឹងតែជួយសៀអត់ចឹងហើយមិត្តមិត្តភក្តិយើងទាំងអស់គ្នាមិនបានមើលបន្តទៀតហ្នឹងហើយធីរមសៀមរាបសុវណ្ណធីរាច័ន្ទរតចេស្តាឈ្មោះខ្ញុំស្រលៀងនឹងអ្នកលេងលខោណែបងច័ន្ទរតចេស្តាពុកបរុះអូនអីសម្បត្តិរតថាកណាថ្វាយគុំដេកុនឲ្យខ្ញុំឲ្យអីខ្ញុំបងចង់បានអត់ទេជួយសៀអសិនទៅអត់តន់ជួយសៀអងអីសៀអសៀអច្រើនដងតិចទៅហ្នឹងហើយថាវាកាន់តែអីឥឡូវលេងនៅខាងស្ទឹងហើយអរគុណលេងនៅណាយដល់លេងនៅខាងស្ទឹងហើយបងថ្ងៃនេះអត់សូវនិយាយឮម៉ាណែស្អាតស្អកកចឹងអើយចូលចិត្តមើលអូនមួយចាំងឲ្យលខោអីខ្ញុំទៅណាធ្វើមកនេះមើលធ្វើតែស្ាយទៅជើងអានេះមើលអូយហ្នឹងហើយក្មេងល្ងងក្បាលរឹងឆ្លាតនិយាយមួយម៉ាត់ហ្នឹងឆ្លាតអញ្ចឹងហើយខ្លួនឯងជួយខមមិនហើយសនំពោដល់មិត្តមិត្តទាំងអស់គ្នាដែលចូលមើលបងមីងណាចូលមើលឲ្យឲ្យសនំពោគាត់ជួយសៀឲ្យបានគ្រប់គ្នាគឺអត់ណាប់ចិត្តលេងនៅខាងស្ទឹងហៅបងអញអត់តាមអីណាអញនឹងថោកថ្នាក់មនុស្សខ្លួនឯងអញ្ចឹងអាបកាត់អ្នកជួយសៀបានរង្វាន់អូខេយកទៅសៀឡើងទៀតណាមើលមែនហើយមើលយកឲ្យខ្ញុំទៅខ្ញុំទូអមៃលើខោនេះស្អីហើយយូរដល់យូរដល់មើលទៅអមៃណាវាពេចតាមហៅមើលមែនអញណាជួយសៀឡើងខ្ញុំដាក់លខោនេះមើលណាមែនហើយតែចំពោះគេសែងគឹមហៀងឥឡូវចេះហើយជួយសែឲ្យច្រើនចូលមើលបណ្ណាក៏ហៅឈ្មោះតន់ណែសុំចាត់អត់អានខមមិនហៅឈ្មោះហ្មងស្អាតអាយដល់អរគុណបើខ្ញុំសែឲ្យលេងបានយកអូនរត់រត់ណាលេងពីយប់មកយប់នេះជាយប់ទី2ហើយចេញពីនឹងទៅមិនទៅស្វាយរៀងស្អាតណាបងស្រីកូនពឹកស្រាយតូចអរគុណណាប់ចិត្តអរឡោះស្អាតណាស្អាតអត់មានធ្វើការងារអីសោះបើមិនអាចធ្វើមួយអានោះដាក់ស្អាតកុំលែជួយសៀទាំងអស់គ្នាជួយឲ្យខ្ញុំធ្វើការងារអីសោះអរគុណស្អាតបងអនុ
អីអនុជួយសៀបងផងអនុណាអីបងកូនទៅសាយតោចំណេះជួយសៀខ្ញុំផងលេងណាណាលេងស្ទឹងហៅបងបងជួយសៀខ្ញុំផងបងណាសៀ4 5ដងអីតែហ្នឹងហើយអរគុណអាប់ចិត្តអីបងចេញសម្ដែងមកសតូទៀតបានចេញបាទសបកធំទៀតបងអីណាដឹងផ្លែប៉មអញគួរតែផ្លែទៅផ្លែប៉មតើម៉ៃប៉ុណ្ណឹងអត់ស្គាល់ផ្លែហ្នឹងទេចុះអើបើអញបើអញធ្វើអត់ស្គាល់ផ្លែទៅបងម៉ៃចាស់ខ្ញុំម៉ៃមិនស្គាល់ហ្នឹងខ្ញុំក្មេងទេខ្ញុំមិនស្គាល់ដាក់អញដាក់ស្គាល់ហើយអាភិរដាក់ដាក់ដាក់ខ្ញុំទួលខោតែតើអង្គុយមើលអត់ស្គាល់អត់ស្គាល់ខ្ញុំទួលឯងស្គាល់ហ៎អត់ស្គាល់តែអត់ទួលអង្គុយមើលសុំមើលខោបងស្ទឹងហាវខែណាស្ទឹងហាវនៅកំពង់សោមិនប្រាក់ខ្ញុំមកអើយឡើងចៅអើយធ្វើការសែខ្ញុំមកច្រើនតិចណានៅវត្តអីនេះអើយវត្តអីនៅជាប់ផ្សារស្ទឹងហាវហ្នឹងហ្មងលេចតែឈ្មោះវត្តហ្នឹងរហូតមកបងមានមើលតែមើលច្រើនតែមើលច្រើនណាស់បកែហៅផ្លែប៉េះអាបាយភាសានេះនិយាយចាំមើលកម្មវិធីបនឆ្លងដងតុងឆ្លងដងតុងរាកាកាជួយសែជួយសែឲ្យបានច្រើនទាំងអស់គ្នាដូចស្ងាត់អ្នកមើលដល់ហើយនេះឈប់ឡាយលើហើយចាំមើលអត់អត់ជួយសែឲ្យស្អងអាចថាភាសានេះមិនមែនយកច្រើនអត់រឿងនេះហើយអត់ទៅតាមតែប៉ាមកអើពូសុថេរសបាយដៃវាយគេរហូតចាប់សម្ដែងពេលណាទួស្អាតមកស្ទូទៀតបងមកស្ទូទៀតរឿងហ្នឹងចំណងជើងរឿងអីចៅស្តូបចេកបងចៅស្តូបចេកឥឡូវចេះវត្តពូមានចៃផ្សារស្ទឹងហៅអីហ្នឹងហើយវត្តពូមានចៃផ្សារស្ទឹងហៅអីឥឡូវទាំងអស់គ្នាអីជួយសែខ្ញុំបានច្រើនតិចណាដើម្បីឲ្យអ្នកមើលមើលច្រើនតិចណាអាយមកចាំនៅកបមិលេងណាអើអកូនអកូនអកូនអាយណានៅកំពង់សោមខ្ញុំចូលចិត្តរឿងហ្នឹងណាស់ចូលចិត្តមកមើលមកផ្លែតមក
ចូលចិត្តមកមើលប្លែតមកពូសថៃឈ្មោះប៉ាត់ឈ្មោះភាឈ្មោះពូភាបាទនៅចិត្តត្រូវយកកន្ទេទៅក្រាមើលដែរហើយនៅខាងស្ទឹងហៅបាទដែរមិនអានទៅអត់បោះមកអាយនេះចាក់អានអូមកតាមនេះឆ្ងាយណាស់បងលខោនមួយលខោនមួយមកពីខេត្តណាមកពីក្រុងភ្នំពេញអល់សំអាងមហាជនវងទី1ក្រុងភ្នំពេញហើយនៅភ្នំពេញយើងហ្នឹងឥឡូវចេះហើយហើយមកទៅយ៉ាងម៉េចគុំទៅណាអាយអាយទៅកុំទៅហើយសម្បត្តិខាងលួយអត់ទៅអត់ស៊ីវិញអាហៀអាមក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 អាក្រែសោមសឹកក្រែមិនអីទេអាមិនអីទេបើអីអូយអាយខ្ញុំងានមើលកោនជួយហើយតាំងពីខ្ញុំជុំ8ឆ្នាំឥឡូវមើលបងឡាយមើលបន្តជួយសៀបងដាដារតនាអូម៉ាហើយខ្ញុំស្អល់ពូខ្ញុំទឹកប៉ែតអីគឺបាទអីគឺអានតែរំពោះអីគេអានតែមកស្មារតីតែតែទៅស្វែងទៅបងដៃព្រះចៅឡើងអាយនិយាយចាំបងគេនេះចាស់បងហើយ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 អូចាំទៅពួកឯងហើយទៅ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 បានណាមកគាត់គាត់អាចទៅស្គាល់គាត់ណាបានហើយដាក់ផ្ដាំទៅទៅវិញចោលទៀតបានឲ្យបែកខ្ញុំទៅទៅគាត់បាត់បាត់បាត់អូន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 អង្គុយអីភេមកមកពីអាមេរិកអូនហើយអានេះហើយជាងអូនមកតោះហើយបាទបាទបាទមកហើយនេះអានហើយតែប្រហែលមកហើយអត់ទៅទៅអត់ទៅទៅ
មកលេងនៅបន្ទាយមានជ័យអត់ដែរទៅបើនឿនសៀមរាបអូយទេអាស្ដាប់នេះមើលលេងនៅខាងស្ទឹងហៅអូនលេងនឹងពីរយប់ហើយយប់មិញមកយប់យប់ហ្នឹងមកយប់ទៀតពីរយប់ហើយស្មៃជួយសែអងស្មៃតែនេះចាសអកកោតបាននិយាយអីឯងគូសថៃរៀងឡើយស្បាត់ពៀនធន់ទេតបកាពៀនអាយអាយផ្លែផ្លែកាហើយខ្ញុំបាក់ខ្ញុំមើលបាត់ខ្លួនកាផៃខោយ៉ាងនេះណាខ្ញុំមកបាត់អាយព្រះគោពុតទៅអូបាទគេបានអីចំងងសួរបានអីយកទៅចំឡងទៀតឥឡូវចំឡងទៅតាឲ្យទៅអូលីអូអូអមណាស់ហើយអាចទៅបោះទៅពុពុពុមកញោមនេះអត់ទៅបាទចំឡងទៅបាទចំឡងទៅច្រើនរោងហើយ90រោងជាងហើយទាយមើលចែតួកាយឬតួស្លូតលេងនៅណាចែលេងនៅខាងស្ទឹងហៅអូននៅចាំបង
ឡើងចែវជួយសៀននេះតិចទៅម៉ោងស្មើនឹងបាយជាមានអ្នកមើលច្រើនណាលេងនៅខាងស្ទឹងហៅហ្នឹងហើយឲ្យអ្នកមើលចូលច្រើនជាងហ្នឹងតិចណានៅមើលនឹងតាអ្នកមីតាអស់ឲ្យស្រួលទៅស្ងាត់ឥឡូវសៀឲ្យច្រើនសិនចាំដាក់លខោនមើលទាំងអស់គ្នាបងលខោនបងឈ្មោះអីបងលខោនមសមហាជនវងទី1អលសមារាជធានីភ្នំពេញត្រជាក់ទេចែទេអត់ត្រជាក់បានដែរថ្ងៃមិញក្តៅតាតែអើយទៅលេងសមុទ្រថ្ងៃមិញទៅលេងសមុទ្រខាងកំសោមឆ្នេរអូជទៀលហ៎ឥឡូវមកវិញបដាសាយពួកកាចហ្នឹងហើយកាចក៏កាចពុទ្ធសាហេឡូសួស្តីកាត់ខំរៀនដើម្បីអនាគតកណាថ្លៃគុំនេះគុនអ្នកហើយលេងរឿងអីលេងរឿងចៅស្រតូបជែកអើយដោយសាររឿងនេះជារឿងមានប្រវត្តិពីដើមមកចាឡើយមកនៅមាត់ប្រធានយើងខេត្តកណ្ដាលហ៎តែអញ្ចឹងទៅឲ្យតលេងរឿងហ្នឹងដឹងមកចង់តឡាយតែគ្រាន់តែថាចង់ឲ្យអ្នកសារជួយសារឲ្យបានច្រើនដើម្បីរឿងហ្នឹងចង់ឲ្យក្មេងៗវាបានមើលច្រើនតិចនៅផ្ទះហ៎ទៅពេលដល់ខំឡាយទៅអត់ទៅជួយសារសោះមកមើលតាស្រូវអកូនណាគាត់ចាហើយនេះអូនេះគូនេះទីញ៉ាំតាមកមកអីកាំគូនេះទីថាអីហ្នឹងហើយហ្នឹងហើយពូហ្នឹងហើយអូនតាយើងហ្នឹងហើយណាតាគេហៅថាអូយកតែទៀតត្រជាហើយចេះហ្នឹងហើយយកមិញត្រជាដែរតាជុំបន្តិចត្រជាស្អាតមែនបាទស្មៃស្មៃកំតែអូនមកគុំឡាយចាយឡាយសិនតែតែតែចូលបន្ទឹងហ៎ថ្ងៃដូចជាញ៉ាក់ណែត្រើត្រើយាយមិនដឹងអីជួយសារអ្នកគ្នាដល់ចិត្តចូលមកមិនទេណាចេញលេងចិត្តចេញហើយគេដល់វាក់គេសុំកូនណាយើងលេងទូកូនហើយយើងលេងទូកូនទៅចាំគេសុំកូនហើយមិនយើងចេញអរគុណដល់ចិត្តទាំងអស់គ្នាបងប្អូនជួយសែទាំងអស់គ្នាបានច្រើនដងណាសុវណ្ណីលេងដល់លើបានហើយថ្ងៃហ្នឹងមកចាំបងគាត់ឲ្យលេងប្រហែលជាម៉ោងតែសារយើងលេងតាំងម៉ោង7ជាងអញ្ចឹងទៅគាត់សនុំពោឲ្យលេងតាំងម៉ោង1ព្រោះគេទុកកម្លាំងស្អែកគាត់នឹងគេធ្វើកម្មវិធីពេលថ្ងៃយកចូលឆ្នាំទៀតហ៎គាត់នេះសប្បាយមនុស្សច្រើនហ្នឹងហើយអើយលេងដល់ភ្លឺអត់ចៃឈឺកោតអ
ាតាកូនស្រីកូនតាអាកូនប្រពន្ធចៅគាត់ស្គាល់លោកតាគ្រូតៃលោកតាតាពីឯងទៅណែនចាក់អូណាគឺព្រមគិតថាបោះសម្អាតលោកតាមកទៅមកសិនមកឡើងមកអូយឡើងមកមិនឡើងមកមុខងន់ជ័យមុខណែចេះមើលគេទេហលេងឯងស្ទឹងហើយស្ទឹងហើយឡើងចូលសោងួយយាយច្រើនយកពេកងួយទេយាយចូលសោះអាណាលៀនខុសស្គាល់ស្អប់ព្រោះមកខ្លួនជួយសៀរទាំងអស់គ្នាណាមិននិយាយលេងបានយូរតិចតាអត់ជួយសៀរបាត់ឡាយជុំនិយាយលេងឯងួយដេកចុះស្ងាត់ពេកអរគុណអបចិត្តបែរមុខទៅណោលេងអត់ចេះមើលគេដល់គេក្រោយលេងសៀរជួយសៀរជួយសៀរួយដេកចាជួយសៀរតើមើលយើងច្រើនទីលេងហ្នឹងទេចៃអរគុណមានសំណុំពរបានអត់មើលបើលេងសំលេងហើយបានទីលោកទឹកបានអត់មើលមើលរកតាមដល់មកចិត្តដល់បានទេទីតែណាអើយអាហ្នឹងយត់អីហេសេចលើកម្មវិធីបន់តែគេនិយាយគ្នាតាបើការនិយាយគ្នាអីហេសំដែងមកម៉ានអីថ្មម៉ានលេងណាយកលេងបានជុំលេងនេះពីរយកលេខកូនពីរយកបាយកទី2ចេញហ្នឹងបានទៅស្វាយរៀងលេងនៅខាងហើយស្ទឹងហៅឥឡូវឲ្យជួយសៀរទាំងអស់គ្នាសិនណាណាប់ចិត្តអើយសកកឲ្យណាប់ចិត្តជួយសៀរឲ្យបានច្រើនសិនណានេះលើលខោនអរគុណស្អាតណាស់ចាជួយសៀច្រើនតិចអណិតឈីកោអីហ្នឹងហើយអរគុណលេងរឿងអីលេងរឿងពៅយកនេះលេងរឿងពៅនេះនៅខាងស្ទឹងហៅសុស្ដីហ្នឹងហើយឥឡូវជួយសៀបន្តតិចទៀតណាអីសែបានច្រើនតិចចាំមើលមុខអ្នកជួយសែដល់ហើយនេះBye.
ាប់ចិត្តជួយ share ទាំងអស់គ្នាណាមើលលខោនចៅសតុបចេកអរគុណហុងសុកច័ន្ទជួយ share ឲ្យលេងនៅខាងស្ទឹងហៅស្ទឹងហៅអើយស្មានតែមកពីក្រាំងស្លែងខេត្តតកែវលខោនខាងពេញក៏មានច្រើនដែរហើយលខោនបងល្អល្អឆាក់ធំធំតួស្អាតស្អាតអើយក៏មានច្រើនដែរលខោននៅខាងពេញយើងឥឡូវអើយចង់និយាយថាចេះសណាប់ចិត្តទាំងអស់អ្នកដែលជួយ share ហ្មងសតើសណាប់ចិត្តស្អាតស្អាតអាយដលអើយសួស្តីសួស្តីសេនិតសេនិតជួយ share បងផងណាថ្ងៃស្រីហួរថ្ងៃស្រីហួរជួយ share បងផងលេរឿងចៅសតប់ចេកបងខ្ញុំនៅអូហូននិចហូននិចយកថ្លៃអត់សួស្តីស្អាតស្អាតថ្ងៃសួស្តីអីសៃនៀតអីជួយសែទាំងអស់គ្នាណាមិត្តសំណប់ចិត្តទាំងអស់អ្នកដែលចូលមើលមុនចូលមើលក្រោយឥឡូវសំណពរដល់មិត្តសំណប់ចិត្តទាំងអស់ជួយសែគ្នាបានច្រើនណាអរគុណអរគុណសំណប់ចិត្តអើយអរគុណច្រើនអ្នកទាំងអស់គ្នាជួយលើកស្ទួយវិស័យសិល្បៈវប្បធម៌ខ្មែរទាំងអស់គ្នាណាលេងនៅខាងស្ទឹងហាវចិត្តសាស្ទឹងហាវបងវត្តអីអត់តាន់មានសង្សារតែមានប្តីអីបងកូនពីរអីស្គាល់ភូមិអរិយកណ្ដាលខេត្តកំពង់ចាមអត់គ្រួសារខ្ញុំក៏នៅអរិយដែរតាបងតាស្គាល់ភូមិអរិយកណ្ដាលចំការលើល្អកូនខ្មែរអរគុណណាប់ចិត្តទាំងអស់អរគុណណាប់ចិត្តណងឲ្យជួយធ្វើការแชร์ការ like ឲ្យច្រើនការ comment ត្រង់ចំណុចណាដែលជាចំណុចដែលជួយកែលម្អគ្នាណាអរគុណណាប់ចិត្តក្មេងល្ងងរត់ណាស់ល្អអស់ហើយបើអើយរត់ទៅមកស្អកមែនហ្នឹងខំនិយាយឡើងស្អកក៏ឲ្យជួយแชร์ឲ្យច្រើនច្រើននៅអរគុណបងខ្ញុំនៅអរគុណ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 ឥឡូវឆាកក្រោយតួឯងចាញ់ហើយចាំជួយសែច្រើនតិចណាណាប់ចិត្តទាំងអស់គ្នាអើជួយសែជួយសែទាំងអស់គ្នាអ្នកមើលបាតនាអីលួនសក់និយាយបានទៅពីរស់ចូលទួអស់បាននិយាយសុំមើលផងចាប់ពងឲ្យមើលហ្នឹងណាអាណែអាណែបាទទេណាសក់ខាងនឹងគឺយើងបាទស្អាតហើយសក់ខាងទៅ
ំបានយើងតាមអាលីចេញពីស្ទឹងហាទៅសំឡាញ់នៅណាទៀតទៅខាងស្វាយរៀងដាក់មេញឲ្យគេជួយនិយាយខ្លះទៅអមតូឯងមួយមើលតូឯងចេញបាយអណិតអ្នកឡាយសៀឲ្យបានច្រើនអ្នកអរគ្នាណាអរគុណច្រើនអរគុណអីសៀរួចហើយបងសៀរួចហើយអើយបើសៀ75ដងជាងហើយអីមាន5ដងជាងទៀតលេងអីហ្នឹងលេងលខោនស្រីបើជួយសៀបងជួយសៀបងផងដើម្បីមើលលខោនទាំងអស់គ្នាណាបើតែជើងសតតែប៊ូទៀតខ្ញុំមើលមានប្រាក់គ្រប់គ្រាន់ខ្ញុំនឹងអញ្ជើញក្រុមបងទៅសម្ដែងនៅស្រុកកំណើតព្រៃវែងម្ដងហ្មងអូខេអរគុណបើហើយរឿងអីហ្នឹងបងរឿងចៅស្តុកចេញទឹកចិត្តអ្នកដាយខ្ញុំកណាថ្លៃគុំដេកុនដេកុនជួយសារកណាផងដេកុនឡងចែដល់ឡងចែដល់ហើយខ្ញុំស្ដាប់បងទួតបានអូសិតឡងចែបងអរសម្ដែង
ស្អាតអរគុណលេងរឿងចៅស្តុបចេកបងចៅស្តុបចេកលេងនៅខាងស្ទឹងហៅបងខាងស្ទឹងហៅតាមមកផងមួយបាល់មួយណាស់ប្រាប់ថាមានកូនណាឥឡូវចេះហើយចាំមើលបន្តិចទៀតអីយើងម៉ៃម៉ៃតូនធ្វើអីម៉ៃមកចេញជ្រៀងនេះណាកាន់ឡាយមកទៅលឿនឡើងបងអីណែបងអីកាន់អុយខាងមុខឡាយតិចចាំច្រោយតាមហ្នឹងនេះអុយនេះខ្ញុំចាញ់តែតាលឿននិយាយមើលតាមចង់មើលមុខចង់មើលមុខម៉ែបានមើលលើហើយគាត់ចេញលើហើយគាត់មិនចង់ទៅទៀតគាត់មិនចង់ទៅមកគាត់ចង់ទៅរៀនមកគាត់ម៉ែទៅទីណាក៏មិនដឹងបាក់កាគាត់មិនទៅទីទីគាត់ថាគាត់និយាយសួស្តីបងចាសួស្តីជួយស្លាប់លើឡាយផងឥឡូវតួចាញ់ហើយតួឯងចាញ់លើហើយចាំមើលហើយបកែនិយាយអីចាលោកអើយខ្ញុំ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 អាយកូនឯងកាន់សោះអើចាំងងទៀតទៅបាទជួយឆ្លើយតាមគេនឹងចាប្រហែលបងអើយជួយសារបន្តឥឡូវខ្ញុំចេញហើយណាអាយដលទាំងអស់ដាក់ចិត្តទាំងអស់ស្រឡាញ់វប្បធម៌ខ្មែរណាស់ចាតួឯងចេញហើយចាចាស្រឡាញ់វប្បធម៌ខ្មែរអញ្ចឹងបងជួយជួយសារជួយឡាយឲ្យបានច្រើនហ្នឹងមកនេះតួឯងចាញ់ហើយគេសមិលារឿងចែកសតបចេកដាក់សសរឲ្យចេញបងបើចង់និយាយតម្លៃ
នថ្ងៃមួយមើលត្រុំបងសំដែងនៅក្នុងវត្តគឿនគុំប្រទានតូនជើងព្រៃកំពង់ចាំដែរអូអញ្ចឹងថ្ងៃមុនបងបានមើលដែរចាអរគុណមិនដែរបងល្អមើលអត់ក្រុមខ្ញុំសំដែងបានល្អអត់សំដែងគឺរស ទូឯស្រីអត់ស្បែកជើងអញ្ចឹងចារឿងបុរាណទូឯស្រីអត់មានស្បែកជើងឯបងបងស្រឡាញ់បាទបងស្រឡាញ់អឺខោនភាសាបុរាណខ្មែរនៅកើតនៅលើរូចាំអាចធ្វើឲ្យស្បាត់បានបងបានប៉ុណ្ណឹងមិញនិយាយចឹងមិញគេសួរទៅឯស្រីវាទៅជើងចឹងខ្ញុំថាបុរាណអត់មានតែជើងខោណាពាក់បែជើងយ៉ាងហ្មងខ្ញុំថារឿងបុរាណអត់មានបែជើងឯងតិចមុតបន្លាទៅមែនខ្ញុំអមើលណាអត់មានបន្លាទេលើឆាបងក្រុមបងលេងពីយប់ចាលេងពីយប់នៅក្រុមអេសេនុនៅស្ទឹងហាលេងពីយប់ទូឯប្រុសមួយឡាបងស្រីទូឯប្រុសចាញ់លើហើយបងឥឡូវចាញ់ទូឯស្រីសិនមកលើហើយចាំតិចពេលខាងនេះបាត់ស្បែកជើងមិនមែនលេងអាខោនបាត់ស្បែកជើងទេអាខោនបុរាណអត់មានពាក់បែកជើងទេតោះសិតម៉ាប់ម៉ាប់អងួយរងថ្ងៃនៅម៉ាប់ទៀតទាំងហាសំលេងទីនេះតួតស្អាតចាំទៅមើលចិត្តបងចាបងសុខតួស្អាតហើយសំលេងមរោះបងចង់មកមើលមែនបងមកទាំងអស់គ្នាបងចឹងមើលតាម Facebook ក៏បានដែរបងអត់អីទេបងចង់មើលខោនសាក់រាល់ថ្ងៃវាយតែឈ្មោះអលសំអាងទៅចាញ់ហើយបងនេះលេខទូរស័ព្ទស្គាល់លេខទូរស័ព្ទតកែទៀតអត់ទៅ
ាងប្រុសមិនមានស្បែកជើងខាងប្រុសគាត់សថៃគាត់ជាឪពុកគាត់តួឪពុកសថៃអញ្ចឹងគាត់មានស្បែកជើងហើយតួស្រីអត់មានស្បែកជើងទេបងតួឯកស្រីតួឯកស្រីអល់ចាជាចាតួឯកស្រីភរិយាបងអល់សំអាងបងនៅលេងតែណាតែលេងដែរណាចាបងបើចង់មកលេងដែរបងមកមកនៅខេត្តព្រះសីហនុនៅកំពង់សោមបងលេងនៅកំពង់ចាំមើពេញមួយយប់អូបងនៅកំពង់ចាំបងមើពេញមួយយប់ហ៎តមើអត់បងស្គាល់តសោលេងតសោពីនេះមកដល់ចាក់ពីនេះមកពីចាំណាតួឯកស្រីអត់ទៅហាច់ចឹងចារឿងរឿងនឹងតួឯកស្រីអត់ទៅហាច់ទេស្លូតអត់មានដៃគោលទេបងក្តារក្រាលនៅលើឆាមានដៃគោលទេអរគុណហើយបងដែលបានបារម្ភចាថតពីមុខអត់បានទេបងព្រោះអីខ្ញុំឈរនៅលើឆាកដែរណាខ្ញុំចុះទៅថតពីមុខតោះចុះទៅក្រោមឆាកហើយខ្ញុំសម្ដែងដែរខ្ញុំអត់មានពេលចុះទៅក្រោមទេបងសុំតែលោកបានជួយមានពូជាអត់ចាបងចង់មកលេងបានបងតួយកស្រីយកប្រុសមានទាំងអស់បងតួឯកស្រីខូចណាតូចណាតួឯកស្រីតូចណាស់ហែបងទេសោលាណាឯកស្រីបងចង់មើលណាបងចង់មើលមែនអូនអូនចង់មើលអូនមើលតាមហ្នឹងហើយនេះបងខំថតឲ្យមើលមើលហើយជួយឡាជួយស្រីឲ្យបានច្រើនផងណាណប់ចិត្តស្ទឹងហៅប៉ុន្មានថ្ងៃហើយចាលេងនៅស្ទឹងហៅពីថ្ងៃទាំងថ្ងៃហ្នឹងហើយបងបងនិយាយទៅគេប្រាប់លោកជ័យសក្រៃមានកិច្ចការគេចូលមកនេះគាត់ខ្ញុំធ្វើមិនបានចេញគាត់ថាបងបងខ្ញុំចេញដែរអើមកទៅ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 ទ